នេះជាការជិះសាឡាងទៅក្រុងអរិយស័ព្ទដែលយើងចេញពីចំណុចភ្នំពេញទៅបាទហើយនេះវាម៉ូតូមានឡានច្រើនហើយយើងឆ្លងសាឡាងដែលវាចូលបងប្រាក់ណាយើងបងប្រាក់ចូលទៅហើយអ្នកនរគ្នាឃើញយើងមានដំណើរទៅបាទហើយមកដល់ចំណុចនេះយើងមានសាឡាងច្រើនប៉ុន្តែខ្ញុំជ្រើសរើសយកសាឡាងធំដើម្បីយើងជិះទៅវាសុវត្ថិភាពហើយនេះគឺនៅលើសាឡាងតែម្ដងបាទមានម៉ូតូហើយមានកោះមានអីដែលយើងថតពីក្រោយពីខ្នងសំខាន់គឺជាសាឡាងព្រះវិស្ណុបាទមានអាគារ Tower មាន Times Square មានអីផ្សេងៗច្រើននៅតំបន់នេះដែលខ្ញុំថតទៅបាទបងប្អូនដែលមានដំណើរកម្សាន្តក៏ដូចជាបេសកកម្មមកខាងតំបន់អរិយស័ព្ទនេះប្រកាសជាស្គាល់ហើយនឹងធ្លាប់ជិះហើយបាទអញ្ចឹងវីដេអូនេះនឹងបង្ហាញបងប្អូនពីការចាប់ផ្ដើមជិះរហូតដល់ជិះដល់ត្រើយទៅខាងក្រុងអរិយស័ព្ទតែម្ដងនេះកន្លែងនេះគឺក្រុងខីមេគង្គខីបាទមេគង្គខីដែលគេរៀបចំធ្វើទីក្រុងនៅខាងអរិយស័ព្ទដែរបាទទល់នឹងកោះនរាតែម្ដងនឹងមនុស្សនៅលើសាលាហើយខ្ញុំចិត្តទៅដល់គោលដៅខាងត្រូវមួយខាងហើយបាទអ្នកទាំងគ្នាដល់ជិះឃើញហើយបាទមានទូនេសាទមានទឹកមានអីនៅនេះមានទឹកពីរពណ៌បាទទឹកពីរពណ៌ហើយដល់ខ្ញុំធ្វើដំណើរចេញទៅតាមម៉ូតូគឺបន្តិចដោយសារតែថតកាមេរ៉ាទូរស័ព្ទបាទអញ្ចឹងវីដេអូមានតែប៉ុណ្ណាបងប្អូនដែលមានធ្លាប់ជិះអីអាច comment បាន។